នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីសូមស្វាកុំលោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក សួស្តីលោកអ្នកនាងកញ្ញាជាទីមេត្រីនាងខ្ញុំម៉ៃសុធានីសូមជម្រាបសួរពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទមួងណារ៉េតក៏សូមជម្រាបសួរលោកអ្នកនាងជាទីគោរពរាប់អាន ចាយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ប្រកថ្ងៃពុធ5កើតខែមិញឆ្នាំវកអត្តស័កពុទ្ធសករាជ2560ហើយត្រូវនឹងថ្ងៃទី1ខែកុម្ភៈឬសករាជ2017ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃ អង្គការអន្តរជាតិវាយតម្លៃកម្ពុជាថាគ្មានសេរីភាពនយោបាយនិងសិទ្ធិពលរដ្ឋអ្នកវិភាគនយោបាយបារម្ភពីហានិភ័យរបស់គណៈបក្សសង្គ្រោះជាតិនៅមុនការបោះឆ្នោតមកដល់លោកហ៊ុនសែនស្នើឲ្យសភាធ្វើច្បាប់បន្ថែមហាមអ្នកមានទោសធ្វើជាមេដឹកនាំគណៈបក្សនយោបាយ មន្ត្រីរដ្ឋាភិបាលនិងសង្គមស៊ីវិលពិភាក្សារោគយុទ្ធសាស្ត្រកាត់បន្ថយផលប៉ះពាល់បរិស្ថាននិងសង្គមនិងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទមុនរ៉េតសូមជូនព័ត៌មានពីស្ដាអង្គការឃ្លាំមើលសេរីភាពក្នុងពិភពលោក Freedom House ចាត់ថ្នាក់កម្ពុជាថាជាប្រទេសដែលគ្មានសេរីភាពខាងសិទ្ធិនយោបាយនិងសេរីភាពពលរដ្ឋ មន្ត្រីរដ្ឋាភិបាលច្រានចោលរបាយការណ៍នេះហើយថា Freedom House ប្រឌិតរឿងនេះឡើងដើម្បីទៅវាយប្រហាររដ្ឋាភិបាលកម្ពុជាលោកយ៉ងច័ន្ទដារារីកាអំពីព័ត៌មាននេះបន្ទាប់ពីទទួលបានចំណាត់ថ្នាក់មិនល្អរឿងអំពើពុករលួយពេលនេះកម្ពុជាត្រូវបានអង្គការអន្តរជាតិមួយទៀតគឺអង្គការឃ្លាំមើលសេរីភាពក្នុងពិភពលោក Freedom House ចាត់បញ្ចូលក្នុងក្រុមប្រទេសដែលមិនមានសេរីភាពគ្រប់គ្រាន់ របាយការណ៍ដែលមានចំណងជើងថាសេរីភាពពិភពលោកឆ្នាំ 2017 របស់អង្គការ Freedom House ចេញផ្សាយនៅថ្ងៃទី 31 មករាសិក្សាទៅលើធាតុសំខាន់ពីរគឺសិទ្ធិនយោបាយនិងសេរីភាពពលរដ្ឋក្នុងប្រទេសចំនួន 195 ជុំវិញពិភពលោកដោយគិតពីលេខ 0 ជាពិន្ទុអាក្រក់បំផុតដល់ 100 ជាពិន្ទុល្អបំផុតកម្ពុជាទទួលបាន 31 ពិន្ទុថយចុះ 1 ពិន្ទុ ប្រៀបធៀបទៅនឹងពិន្ទុដែលកម្ពុជាទទួលបានក្នុងរបាយការណ៍របស់ Freedom House កាលពីឆ្នាំ 2016 ដែលកម្ពុជាទទួលបាន 32 ពិន្ទុត្រឹមពិន្ទុ 31 នេះមានន័យថាពលរដ្ឋកម្ពុជាមិនមានសេរីភាពពេញលេញក្នុងការប្រតិបត្តិសិទ្ធិនយោបាយនិងសេរីភាពពលរដ្ឋឡើយចំណាត់ថ្នាក់នេះធ្វើឲ្យកម្ពុជាស្ថិតក្នុងចំណោមប្រទេសទាំងអស់ 49 លើពិភពលោកដែលមិនមានសេរីភាពផ្នែកសិទ្ធិនយោបាយនិងសេរីភាពពលរដ្ឋដោយដែលមានចែងនៅក្នុងសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិ អង្គការ Freedom House បានផ្ដល់ពិន្ទុលើសិទ្ធិនយោបាយនិងសេរីភាពពលរដ្ឋចាប់ពី 1 ដល់ 7 ពិន្ទុ 1 មានន័យថាសេរីភាពពេញលេញ ហើយ 7 មានន័យថាមិនមានសេរីភាពទាល់តែសោះកម្ពុជាទទួលបានពិន្ទុ 6 ផ្នែកសិទ្ធិនយោបាយនិង 5 ពិន្ទុផ្នែកសេរីភាពពលរដ្ឋដែលពិន្ទុនេះដូចគ្នាទៅនឹងពិន្ទុដែលកម្ពុជាទទួលបានក្នុងរបាយការណ៍របស់ Freedom House កាលពីឆ្នាំ 2016 ដូចនេះដែរ បើប្រៀបធៀបទៅនឹងតំបន់អាស៊ីអាគ្នេយ៍កម្ពុជាប្រសើរជាងប្រទេសវៀតណាមឡាវនិងប៊្រុយណេប៉ុន្តែអន់ជាងប្រទេសមីយ៉ាន់ម៉ាថៃម៉ាឡេស៊ីសិង្ហបុរីឥណ្ឌូនេស៊ីនិងហ្វីលីពីនទោះបីជាយ៉ាងណាការរកឃើញនេះមិនត្រូវបានទទួលស្គាល់ដោយរដ្ឋាភិបាលកម្ពុជាឡើយ មន្ត្រីនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានចាត់ទុករបាយការណ៍របស់អង្គការ Freedom House នេះថាជារបាយការណ៍ដែលមិនឆ្លុះបញ្ចាំងការពិតនិងមាននិន្នាការនយោបាយប្រឆាំងព្រមទាំងមានទិសដៅជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងកម្ពុជា របាយការណ៍ពួកប្រតិកម្មនឹងធ្វើវិធានសនាប្រឆាំងជាមួយនឹងកម្ពុជាទៅប៉ុណ្ណឹងឯងហើយក្រុមទាំងអស់ហ្នឹងជាក្រុមសម្ព័ន្ធនៃការវាប្រហារទៅលើប្រទេសមួយចំនួននៅមជ្ឈិមបូព៌ាអានឹងជាក្រុមបកគេហើយតែរៀបចំធ្វើរបាយការណ៍ដើម្បីឧបករណ៍បំពងឬជាអសិរ័យហ្នឹងបន្តតែបន្ថែមទៀតដើម្បីបង្កើតបានជាបរិយាកាសញញឹមហើយបើសិនជាយើងចាត់វិធានការជាក់ស្ដែងប្រហែលគ្មានវត្តមាននៃជាអសិរ័យទេ ក្រៅពីវាតម្លៃលើស្ថានភាពសេរីភាពដោយផ្អែកលើសិទ្ធិនយោបាយនិងសេរីភាពពលរដ្ឋអង្គការ Freedom House ក៏វាតម្លៃពីស្ថានភាពសេរីភាពសារព័ត៌មាននិងសេរីភាពអ៊ីនធឺណិតនៅតាមប្រទេសនៅលើពិភពលោកដែរ Freedom House ថានៅឆ្នាំ 2016 កម្ពុជាជាប្រទេសមិនមានសេរីភាពសារព័ត៌មាននិងមានសេរីភាពតិចតួចលើប្រព័ន្ធអ៊ីនធឺណិតជុំវិញរឿងនេះ
នេះជាការប្រតិបត្តិនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានិងស្រីចក់សុភាពយល់ឃើញថាកម្ពុជានៅមានលំហសេរីភាពមួយចំនួនក៏ប៉ុន្តែលំហនេះកាន់តែរួមតូចទៅរួមតូចទៅដោយសារការគៀបសង្កត់ពីអាជ្ញាធរអ្នកស្រីបន្តថា ការធ្លាក់ចុះនៃសេរីភាពដោយបានរកឃើញក្នុងរបាយការណ៍របស់អង្គការ Freedom House គឺជាសញ្ញាគួរឲ្យព្រួយបារម្ភសម្រាប់ដំណើរការប្រជាធិបតេយ្យនៅកម្ពុជានិងក្នុងបរិបទបោះឆ្នោតនាពេលខាងមុខនេះ ពលរដ្ឋឬក៏អង្គការសង្គមស៊ីវិលឬក៏ជាពិសេសសម្រាប់អ្នកឧបិអីហ្នឹងតែងតែរងការយាយីមានការចោទប្រកាន់បទព្រំទានឬបរហាកេជាដើមហ្នឹងត្រូវលើកយកមកឲ្យសំបីតែពលរដ្ឋនៃគាត់ធ្វើការបញ្ចេញមតិទៅតាមបណ្ដាញសង្គមហ្នឹងក៏ត្រូវបានដាក់មុខសញ្ញាឬក៏ចោទប្រកាន់ឬក៏ចាត់ចោងជាដើមអញ្ចឹងខ្ញុំគិតថាវានឹងប៉ះពាល់ខ្លាំងបើសិនជាស្ថានភាពនេះនៅតែបន្តទៅធ្វើឲ្យលំហសង្គមស៊ីវិលយើងរួមតូចហើ
ដែលកម្ពុជាបានចូលរួមក្នុងការលាបពណ៌អង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិថាចេញផ្សាយរបាយការណ៍មានចរិតនយោបាយនិងប្រឆាំងរដ្ឋាភិបាលអ្នកស្រីបញ្ជាក់ថាអង្គការសង្គមស៊ីវិលគឺជាកញ្ចក់ឆ្លុះបញ្ចាំងការអនុវត្តការងាររបស់រដ្ឋាភិបាលដូចនេះរដ្ឋាភិបាលគួរតែយកការសិក្សាស្រាវជ្រាវបែបវិទ្យាសាស្ត្របែបនេះគឺជាមូលដ្ឋានក្នុងការកែប្រែស្ថានភាពសង្គមឲ្យបានប្រសើរខ្ញុំយ៉ងច័ន្ទដារ៉ាអាស៊ីសេរី
ដែលកម្ពុជាបានបញ្ជាឲ្យមានការបោះឆ្នោតរបស់លោកហ៊ុនសែននៅក្នុងរយៈពេលចុងក្រោយនេះថាជាដំណើរការបំផ្លាញបកប្រឆាំងមិនអាចឲ្យចូលរួមប្រជែងនៅក្នុងការបោះឆ្នោតឃុំសង្កាត់និងការបោះឆ្នោតជាតិនាពេលខាងមុខពីរដ្ឋធានីវ៉ាស៊ីនតោនលោកតាំងសារ៉ាដារាយការណ៍ជូនព័ត៌មាននេះ ក្រុមអ្នកវិភាគនយោបាយក្នុងប្រទេសកម្ពុជាបានសម្ដែងការព្រួយបារម្ភចំពោះហានិភ័យដែលអាចនឹងកើតមានឡើងទៅលើគណៈបកសង្គ្រោះជាតិប្រសិនបើរដ្ឋាភិបាលលោកហ៊ុនសែនបង្កើតច្បាប់ហាមមិនអោយអ្នកមានទោសធ្វើជាប្រធានឬជាអនុប្រធានគណៈបកនយោបាយនិងការប្រមានរឹបអូសទីស្នាក់ការគណៈបកសង្គ្រោះជាតិដើម្បីសងបំណុលក្តីក្តាមរបស់លោកអ្នកវិភាគអាចរៀបលោកបណ្ឌិតមាននេះបានប្រាប់អាស៊ីសេរីកាលពីម្សិលមិញថា គណៈបក្សសង្គ្រោះជាតិគួរយកចិត្តទុកដាក់ឲ្យមែនទែនចំពោះការគម្រាមរបស់លោកនាយករដ្ឋមន្ត្រីថានឹងរឹបអូសយកទីស្នាក់ការរបស់ពួកគេនោះ សញ្ញាមួយក្នុងករណីនៃការរឹបអូសយកអាគារសង្គ្រោះជាតិអីនេះគឺវាហាក់ដូចជាមានថាជាទំនោរទៅរកកន្លែងមួយគឺស្រដៀងគ្នានឹងការលុបបំបាត់គណៈបកនឹងចោលដោយបំផ្លាញទាំងក្បាលម៉ាស៊ីនដឹកនាំបាទបកសង្គ្រោះជាតិដោយបំផ្លាញទាំងក្បាលម៉ាស៊ីនដឹកនាំរបស់សង្គ្រោះជាតិហើយនឹងមួយទៀតគឺទីតាំងមូលដ្ឋានរបស់សង្គ្រោះជាតិតែម្ដងបាទហើយបើសិនជាស្ថានភាពនេះកើតឡើងដោយតែប្រសាសម្រាប់ ក្រោយពីការធ្វើវិសោធនកម្មចំពោះ12ប្រការ48ថ្មីៗនៃបទបញ្ជាផ្ទៃក្នុងរបស់រដ្ឋសភាក្នុងការលុបបំបាត់ក្រុមតំណាងភាគតិចនិងភាគច្រើនដោយជោគជ័យកាលពីថ្ងៃអង្គារតាមការចង់បានរបស់លោកហ៊ុនសែននោះលោកក៏ស្នើឲ្យសភាចែងច្បាប់ថ្មីមិនអនុញ្ញាតឲ្យអ្នកជាប់ទោសអាចធ្វើជាប្រធានឬជាអនុប្រធានគណៈបកនយោបាយបាននោះទេដោយសារពួកគេមិនអាចបោះឆ្នោតហើយក៏មិនអាចធ្វើជាប្រធានគណៈបកនយោបាយបាននោះដែរជាងនេះទៅទៀតលោក
ថាតើបងសម្រាប់សភាអាចបើសិនតាឡាការទេដឹកការសើទួឲ្យគេកាត់ត្រីយើងអាចធ្វើករណីដោយអាដាមសំសកាខ្លួនឯងនិងដោយមកគុំចែកលោកហ៊ុនសែនក៏បានគម្រាមបង្ហាញសារសន្តានាជាសម្លេងជាមួយលោកកឹមសុខាមកពេលខាងមុខប៉ុន្តែលោកបាននិយាយបង្ហើបពីចំណុចថាលោកកឹមសុខាបានទទួលស្គាល់លោកសំរង្ស៊ីថាជាតនដិតហើយថាក្រុមដែលនិយាយអំពីកិច្ចការព្រំដែនជាមនុស្សរបស់លោកសំរង្ស៊ីទោះជាយ៉ាងណាក៏ដោយប្រភពដែលមិនបញ្ចេញឈ្មោះបានឲ្យ
ដែលកម្ពុជាបានចូលរួមក្នុងការប្រជុំផ្ទៃក្នុងរបស់គណៈបកសង្គ្រោះជាតិអះអាងថាលោកសំរង្ស៊ីធ្លាប់បាននិយាយរឿងលោកហ៊ុនម៉ាណែតជាកូនរបស់លោកលេដឹកធូអតីតមេដឹកនាំវៀតណាមនៅក្នុងការប្រជុំផ្ទៃក្នុងរបស់គណៈបកជាការឆ្លើយតប
លោកសំរងស៊ីបានប្រាប់អាស៊ីសេរីតាមទូរសាពីប្រទេសបារាំងថាយុទ្ធសាស្ត្របំបីបំបាក់របស់លោកហ៊ុនសែនក្នុងរយៈពេលចុងក្រោយនេះគឺជាយុទ្ធសាស្ត្រខ្លាចចាញ់ការបោះឆ្នោតនៅពេលខាងមុខប៉ុណ្ណោះមេដឹកនាំបកប្រឆាំងរូបនេះក៏បានជំរុញឲ្យលោកហ៊ុនសែនគួរតែប្តឹងរូបលោកករណីអុក្រិតកម្មក៏ប្រាំដែលបានសម្លាប់ពលរដ្ឋខ្មែរយ៉ាងរង្គាលកាលពីទសវត្សរ៍ទី80នៅវិញជាជាងប្តឹងរូបលោកករណីបទបរហាគេពាក់ព័
ខ្ញុំនេះបង្ហាញថាគាត់កំពុងតែឆ្លំឆ្លោគាត់ដឹងថាគណៈបកប្រជាជនកម្ពុជានឹងខ្លួនគាត់នឹងចាញ់ឆ្នោតចាញ់ឆ្នោតយ៉ាងអាម៉ាស់នៅក្នុងការបោះឆ្នោតឃុំសង្កាត់នៅសល់តែ 5 ខែទៀតបន្ទងវើឬការគម្រាមកំហែងដោយដល់ថោកទៀតបែបនេះມັນមានប្រសិទ្ធភាពទេអាស៊ីសេរីនៅមិនអាចសុំសេចក្តីអធិប្បាយពីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជានិងអ្នកនាំពាក្យរបស់រដ្ឋាភិបាលបាននៅឡើយទេជុំវិញប្រតិកម្មរបស់លោកសំរង្ស៊ីទៅនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប៉ុន្តែអ្នកវិភាគនយោបាយលោកកឹមសុខបានហៅវិធានការចុងក្រោយរបស់លោកហ៊ុនសែនដែលនឹងកំទេចទីតាំងរបស់គណៈបកប្រឆាំងនោះថាជាការប្លន់
ដែលគណៈបកសង្គ្រោះជាតិឈឺចាប់ក្នុងកិច្ចការហ្នឹងវាអាចទៅជារឿងបាតកម្មធំឬតវ៉ាធំពេលនោះគេប្រើលេសក្នុងការបង្ក្រាបអាហ្នឹងវាកាលណាវាផ្្លំជ័យជំនះមុនការបោះឆ្នោតវាស្មើនឹងការផ្្លន់អំណាចនៅមុនការប្រកួតប្រជែងណាដូច្នេះមានន័យថាម៉េចវិធីបែបហ្នឹងវាទាល់តែប៉ុលពតដែលអាចប្រើបានប្រសិនបើអ្នកប្រជាធិបតេយ្យដែលមានសេចក្តីថ្លៃថ្នូរនៅក្នុងការប្រកួតប្រជែងខ្ញុំថាប្រើមិនកើតទេគ្រាន់តែជាការកំឡារទេត
ខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washington លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី 31 ខែមករាស្នើឲ្យរដ្ឋសភាធ្វើច្បាប់បន្ថែមដោយកំណត់ថាអ្នកជាប់ទោសមិនអាចធ្វើជាប្រធាននិងអនុប្រធានគណៈបកនយោបាយបានទេ មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិទាមទារឲ្យលោកហ៊ុនសែនធ្វើច្បាប់ណាដែលមានប្រយោជន៍ដល់ជាតិនិងសាធារណជនទូទៅហើយមិនមែនដើម្បីដាក់ទោសតែបុគ្គលម្នាក់នោះទេសូមលោកនាងជឿនស្ដាប់សេចក្តីរាយការណ៍របស់លោកប្រាជ្ញជេវជំវិញព័ត៌មាននេះ បន្ទាប់ពីបានធ្វើវិសោធនកម្មចំពោះ 12ប្រការ 48ថ្មីនៃបទបញ្ជាផ្ទៃក្នុងរបស់រដ្ឋសភាបានជោគជ័យនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផ្ដើមកំណត់ថ្មីបន្ថែមទៀតគឺស្នើកែប្រែឬធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយមួយទៀតថ្លែងក្នុងកិច្ចប្រជុំសភាដោយសម្លេងខ្លាំងៗលើកដៃឡើងចុះ លោកហ៊ុនសែនម្ដងហៅលោកសមិង្ស៊ីថាជាអាយដំម្ដងហៅថាជាទណ្ឌិតនោះបង្កប់ឲ្យសមាជិកសភារបស់លោកកែប្រែច្បាប់ស្ដីពីគណៈបកនយោបាយដោយកំណត់ថាអ្នកមានទោស គ្មានសិទ្ធធ្វើជាប្រធានឬក៏អនុប្រធានគណៈបកនយោបាយបានឡើយយើងបានប្រដៅប្រដៅពួកគេចែកមើលថាតែលើកនេះអត់ទេត្រូវចំបាច់ធ្វើវិសោធនកម្មច្បាប់ស្រីសិទ្ធិនយោបាយក៏ត្រូវទៅធ្វើដាក់ឋានៈដែលមានទោសអត់មានសិទ្ធធ្វើប្រធានបកនយោបាយដាក់ទៅខ្ញុំមានសំណើព័ត៌មានតែអានឹងដើម្បីឲ្យអស់សិទ្ធិតបអស់ទៅវិធានការក្តៅតាមផ្លូវច្បាប់តាមនីតិរដ្ឋសភារបស់លោកហ៊ុនសែននៅពេលនេះ សម្ដៅទៅដាក់បន្ទុកប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីដែលកំពុងជាប់ឈ្មោះជាតរដឹកប្រុសចាញ់ក្តីមន្ត្រីគណៈបកប្រជាជនកម្ពុជានិងចាញ់ក្តីលោកហ៊ុនសែនលោកហេងសំរិនលោកហៅនំហុងនៅតុលាការតេតតងមិនដឹងនេះដែរលោកហ៊ុនសែនថែមទាំងប្រមានរឹបអូទីស្នាក់ការគណៈបកសង្គ្រោះជាតិនិងទ្រព្យសម្បត្តិដទៃទៀតរបស់លោកសំរងស៊ីជាថ្នូវនឹងសំណងដែលលោកទៀមទាក្នុងសំណុំរឿងក្តីរបស់លោកដែលលោកទៀមទាសំណងចំនួន 1លានដុ
ដែលមានអាសនៈការកណបៈលោកនៅនោះដែលសិស្សអានរឿងឈ្មោះគាត់ស្វាត់មានច្រើនដែលនៅកំពង់សោមក៏មានដែលមានមួយចំនួនយកទាំងអស់លោកឡើងឡើងរកយ៉ាងណាក៏ដោយចុះអ្នកនាំពាក្យគណបៈសង្គ្រោះជាតិលោកជឹមសុវណ្ណ ឆ្លើយតបភ្លាមៗទៅលោកហ៊ុនសែនក្នុងសន្និសីទសារព័ត៌មានក្នុងថ្ងៃដដែលនេះទីស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិថាលោកសំរៀងស៊ីមិនស្ដាយត្រកសម្បត្តិទាំងនោះរួមទាំងជីវិតរបស់លោកចំណែកការប្រមានធ្វើវិសាស្តនកម្មច្បាប់ស្ដីពីគណៈបញ្ញោបាយវិញម្ដងលោកសុនឆៃដែលជាប្រធានក្រុមដំណាងរាជគណៈបកសង្គ្រោះជាតិលោកស្នើគណៈបកប្រជាជនកម្ពុជាពិចារណាឲ្យបានវែងឆ្ងាយសិនមុននឹងធ្វើច្បាប់អ្វីមួយជិះវាងការធ្វើច
លោកសុនឆៃយល់ថាការថ្លែងរបស់លោកហ៊ុនសែននៅពេលនេះប្រហែលមកពីលោកហ៊ុនសែនមានអារម្មណ៍មិនសូវល្អគឺគណៈបកមានសិទ្ធិអំណាចជំនួយគាត់ក្នុងការជ្រើសរើសពីប៉ា 5 ទៅពីប៉ា 37មានមេត្រានាមួយចែងដាក់ទោសទណ្ឌឬក៏កំណត់ថាជនមានទោសមិនអាចធ្វើជាប្រធានឬក៏អនុប្រធានគណៈបកនយោបាយឡើយ ជាងនេះទៅទៀតរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលរបស់កម្ពុជាត្រង់មាត្រា31ថ្មីចែងយ៉ាងច្បាស់ថាប្រជាពលរដ្ឋខ្មែរទាំងពីរភេទមានសិទ្ធិបោះឆ្នោតនិងចូលឈ្មោះឲ្យគេបោះឆ្នោតច្បាប់នេះបានកំណត់អាយុជាក់លាក់នៃសិទ្ធិអ្នកធ្វើនយោបាយប៉ុន្តែមិនបានចែងថាអ្នកមានទោសមិនអាចធ្វើនយោបាយឬក៏មិនអាចធ្វើជាប្រធានឬក៏អនុប្រធានគណៈបកនយោបាយនោះឡើយ ដោយគ្នានេះដែរនាយកប្រតិបត្តិនៃគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនឹងយុតិធននៅកម្ពុជាហៅកាតាខុមប្រេលកុលបញ្ញាយល់ថាប្រសិនបើគណៈបកប្រជាជនកម្ពុជាធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដោយដែលលោកហ៊ុនសែនចាប់បានមែននោះគឺជាការអនុវត្តច្បាប់ធាក់ថយក្រោយនិងប្រឆាំងស្មារតីរដ្ឋធម្មនុញ្ញសិទ្ធិមនុស្សនិងច្បាប់អន្តរជាតិ មើលទៅវិញរឿងការប្រគល់បច្ចេកទេសការបោះឆ្នោតមិនអាចអាចគ្រប់គ្រងការបោះឆ្នោតមួយយើងទៅដាក់ឲ្យវាត្រឹមត្រូវមិនអាចទៅយើងអាចជិះបង្កប់ពីទីមកខាងខាងជាងបានទេដោយប្រើប្រាស់ទីលាការប្រើប្រាស់កងកម្លាំងប្រដាប់អាវុធហើយយើងអំបីដាក់សម្ពាធគ្នាលោកហ៊ុនសែនអះអាងថាតំណាងរាជគណៈបកកណ្ដាលអំណាចមានសម្លេងគ្រប់គ្រាន់ដើម្បីធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយ ព្រោះត្រូវការសម្លេងនៅក្នុងសភាត្រឹមតែ56រូបខណៈដែលគណៈបកប្រជាជនកម្ពុជាមានសមាជិកសភារហូតដល់68រូបយ៉ាងណាក៏ដោយចុះទាំងសង្គមស៊ីវិលនិងគណៈបកប្រឆាំងយល់ថាគណៈបកប្រជាជនកម្ពុជានឹងមិនធ្វើវិសោធនកម្មច្បាប់នេះទេគណៈបកប្រជាជនកម្ពុជាធ្លាប់ធ្វើច្បាប់ចំនួន2រួចមកហើយដែលគេមើលឃើញថាជាច្បាប់ចង់គៀបសង្កត់ដៃគូប្រកួតប្រជែង ទី1គឺច្បាប់ឯកព័ន្ធភាពដែលគេសង្កេតឃើញថាច្បាប់នេះធ្វើឡើងដើម្បីដាក់គំនាបសម្ដេចក្រមព្រះនរោត្តមនារាណរដ្ឋដែលទ្រង់ជាព្រះប្រធានគណៈបកភុនសំពេចកាលនោះព្រះអង្គជាដៃគូប្រកួតប្រជែងនយោបាយដ៏ខ្លាំងរបស់លោកហ៊ុនសែនទី2គឺច្បាប់ដាក់ទោសអ្នកណាដែលមិនទទួលស្គាល់ថាមានអក្រិតកម្មក្នុងរបបខ្មែរក្រហមដែលគេយល់ថាច្បាប់នេះដើម្បីដាក់បន្ទុកលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិខ្ញុំប្រាជ្ញាវ
ដោយតំណាងរាជគណៈបកប្រជាជនកម្ពុជាកាលពីម្សិលមិញគណៈបកសង្គ្រោះជាតិចាត់ទុកការធ្វើដូច្នេះថាជាការលុបបំបាត់ស្ថាប័ននៅក្នុងនីតិបញ្ញត្តិរីឯអ្នកវិភាគសង្គមយល់ឃើញថាក្រុមតំណាងដែលបង្កើតឡើងកន្លងមកនោះគឺមិនទាន់បានផ្ដល់ផលប្រយោជន៍អ្វីដល់ជាតិនិងប្រជាពលរដ្ឋនៅឡើយនោះទេសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកលេងម៉ាលីអំពីរឿងនេះ អ្នកវិភាគសង្គមគឺបណ្ឌិតមីនីមានប្រសាសន៍ថាក្រុមតំណាងសម្លេងភាគតិចនិងសម្លេងភាគច្រើនក្នុងសភាសម្រាប់ពិភាក្សានយោបាយដែលតំណាងរាជគណៈបកប្រជាជនកម្ពុជាទើបលុបចោលលែងឲ្យមាននោះជាការឥតប្រយោជន៍ទោះជាមានឬមិនមានក៏ដោយ ការបកកើតយន្តការមួយនឹងមកឬដូចជាអត់មានបានឃើញប្រយោជន៍អីទៅក្នុងសង្គមជាតិផងឃើញតែអ្នកដឹកនាំនៅតែបន្តប្រើប្រាស់អាល្បែងកខ្វក់និងជះយកគ្នាទៅវិញទៅមកណាដោយឡែកអគ្គលេខាធិការគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងថ្លែងក្នុងសន្និសីទកាសែតនៅថ្ងៃទី31មករាថាការធ្វើវិសោធនកម្មកែប្រកាស៤៨នៃបទបញ្ជាផ្ទៃក្នុងរដ្ឋសភាដើម្បីលុបចោលក្រុមសម្លេងភាគតិចនិងភាគច្រើននោះ ថាជាការលុបបំបាត់ស្ថាប័នក្នុងនីតិបញ្ញត្តិខ្ញុំសូមថារឿងនេះមិនមែនជារឿងប្រគល់ទេតំណាងរាជគណៈបកសង្គ្រោះជាតិលោកសុនឆៃរំលឹកថាការកែប្រកាសនេះកាលពីឆ្នាំ2014គឺមានគោលបំណងពង្រឹងការងាររបស់ស្ថាប័ននីតិបញ្ញត្តិដើម្បីធ្វើយ៉ាងណាឲ្យសភាជាស្ថាប័នរឹងមាំមានលទ្ធភាពក្នុងការបំពេញតួនាទីបម្រើប្រជាពលរដ្ឋនិងបម្រើប្រទេសជាតិ ហើយការចែងប្រកាសសាយ៨៣ឲ្យមានតំណាងក្រុមសម្លេងភាគតិចនិងភាគច្រើននោះគឺដើម្បីពង្រឹងស្ថាប័នសម្រាប់អ្នកបន្តវេនទៅអនាគតរីឯលោកហ៊ុនសែនថ្លែងថាការដែលលោកស្នើសុំឲ្យធ្វើវិសោធនកម្មប្រកាសសាយ៨៣នៃវិធានផ្ទៃក្នុងឲ្យលុបចោលក្រុមតំណាងសម្លេងភាគតិចភាគច្រើនវិញនេះមិនមែនធ្វើឡើងក្នុងរយៈពេលខ្លីទេគឺចាប់តាំងពីថ្ងៃទី7ខែធ្នូមកពេលដែលមានមន្ត្រីគណៈបកសង្គ្រោះជាតិខ្លះមិនទទួលយកការតែងតាំងលោកក
ប្រកាស 48 3 ថ្មី
ในบทบิจิตรในขนงสเพียตระบันคณะปะสังครูจิตหนึ่งคณะปะประชิจุนกัมพูชีโปร่งเปลี่ยนเคลียร์กายปีประกาศสายสัปปรมใบปีขนงเปลี่ยนจอจากเคลียร์กายปีชนำปีปอนดับบุญบรรจับเพียบจบแกงนโยบายกลายกาบอชนาวดังใบทวีจีโยนกาปีเพียสาเคลียร์อมปีปัญหานโยบายจิต ปัจจัยเปลี่ยนนิกรมตำนางเรียกสัปปรมปีรูประบอบคณะปะประชิจุนกัมพูชีสำหรับลบเจ้าเลยเอาเมียนเตียดหายเขียนบัตรเลงมาลีอาซิสไรปีเรจิตนีพนมปิงโลนิยรามันไตรฮอนซานโปรโลยเปียธาประเทศในตีคณะปะสังครูจิตโลกรรมสคาบันเบากรุบโลกปลุกโลกรรมสคาเหมือนบานทวีตามกาสัญญาระบอบครัวนุตีบันตอบปีจูบในยีคณีขนมบันตบสำงัดในวิมีนรัฐสภีกาปีประทายตีปรมปีขายธนูชนำปีปอนดับประมุ่ยกันลองหมอก ปัญหานี้เนี่ยวิเพียโยธากัจสัญญาณุประหารจิตเมียนอาไว้กล่าวแต่ปิจังอ้อยถนัดดักนอมคณะปะประช่างใบบะคณีนุตีลูกทากัจชาริกาจูนป้อดำเมียนนี่ เพียบละอกเอิญเรื่องคณะปะสงครูจิตนั่งคณะปะปรอจีจนกัมพูชีมูริยะเปิลคลายกันลองมกเทศบาลกีวีดำลายทาเจลบายนโยบายบ่มพรพเนจประเจริญปนนอบรรทบปีเมดักนอมในปะตังปีจับประดามตุมเลอาดกบังนุ่งประมีนตุมเลเรื่องรายสำงานสำงานจิจารันเตี้ยเจียบรรทบบรรทบคล้อยปีเพียกีมะคางมะค้างมันกรุบตามกาสัญญากลายระวงประโยชน์จิตใต้เจียประโยชน์ปะปุ๊บตัวคลุน ทั้งขนมกันประจุมสเพียในประเทศไทยตีสามสมุยไทยแมกกะลูกนายกรัฐมนตรีฮุนเซนและบ้านยกเปิลเวลีประมาณเตียงใส่สปรามในตีดังไม่ผลโยชน์จงวิ่งมูลฮัดดังน้อมตัดดอกการทวีสอตนาการบำเพ็ญเจตีขนมในรัฐสเพียนุท่าประเทศสไลตีคณะปะสังครูจิตมันทั่วตามการสัญญาระยะเปิลใบทั้งไงหนุ่มเตตัวจียังนั้นหลอกคนเซนมันเหมือนเจ้าทักกิจสัญญาสำงัดนุสมได้แต่เลือเรื่องเอาไว้หนุ่มไหล ใครปีโลกนั่งหลบกำศขาบรรจุจุเจคณีจีสงัดในวิมีนรสเพียในประเทศไทยตีปรำปีธนูคณะสเพียเป็นอังกมพุกดำนาการประชุมจุเจเลยฉบับสไลปิกาตูตรวจทวิกาตูเตอร์บอรวัตสำรับการกรุบกรองชนำปีปนอปรำเติมเลยต้องเจอแต่เอาเชื่อมไปเจออะไรไม่คุ้มใจเนี่ยไอ้ตาตะเชื่อมเพี้ยนนะบ่าวเชื่อมเพี้ยนอาดัมกำศขาในสุดเพี้ยไอ้คลาสเดียวสัญญาไปไงกายมอไอ้ดัมนั่งเพื่อตาไอ้ดัมกัดเพื่อ ขยมด้านในเยอะท่าดับเบิ้ลหายขยมด้านมาสักจุดเวลาดำสำได้กล่าวเอาเงินนะท่าดับเบิ้ลสำลักตะเพียบไอ้เบาเส้นแต่ละก้าเก็บบัตรก้าเซฟเฟอร์ไอ้กัตเตอร์ยังไอ้เธอการในโดอาดัมกำศรักลวงไอ้มันโดมีคุ้มใจในประเพียท่ากันลองมอกเปิดเตอร์เราขณีพลิ้มเพื่อกีเตียงปีแต่งแต่ประกาศตัวมดหรือเจนสกเลยทลายการสอสารขณีเนื่องประกาศรูปรวมขณีไอ้กับเพียบจิตเล่งควายกับนัดขณีเตียดหายเกิดอัมพีจิตหนึ่งประจิจุน แต่เป็นประชาคณิวิญปุกเกตแต่งแต่ตุ่มเลี้ยในเรื่องอาจกบังดันห้ามมันบังเกิดอัมพีจิตหนึ่งประจิจนลายวัตถุอาศัยไรมันอายสมการชลายต่อปีลูกกรรมสคาบันเตในทั้งไงตีสามสัตมวยไข่แมกกะลาถ้าตาเอาไว้เตอร์ได้ลูกสัญญาให้มันทัวตามหนุหรือไอ้แนนอมเปียกคณะปะสังครูจิตลูกยมสวรรค์มันเลิกตุรสัต ตัวยานาประเทศคณะปะสังครูจิตลูกสามแห่งสีได้เตอร์รถทับไปบาลห้ามมันเอาโจรสรกนุ บ้านตุ่มเลยอาจกำบังมวยจำนวนในกรอยเปิลปะตึงปีเคาะคานจูบจอจากนี้ลูกทารึงนี้โดยซาแต่ลูกกำศขามันพร้อมทวีตามการบังคับบัญชีระบอบคณะปะปรอจีจนกัมพูชีดังเนื้อแต่จินจำชัดจ้องบำบายถนัดดังนอมคณะปะสังครูจิตลูกบรรทออเตียทาลูกฮุนเซนมันจ้องจอจาดำใบสถาปนาตีคือจ้องจอจาดำใบจารุกหนึ่งกัจกิลเอาลูกกำศขาใบบะจิมือรูปลูกปะจ้องเอาอีกคณะปะสังครูจิตตามระยะ ไอ้ดำกันสุขาคือแต่เซ่สมบัติตีตือตามแบบไอ้เด็กวัดจังบานวิธามันเทือตามปัดจังบานเกี่ยวกับเปลี่ยนแต่เรียนมันเตรมเตรมเหมือนซ้อมรุ่นเรียนมันสมใจกับเปิดเอาอีกดูกันสุขาจะแต่จะเซ่เตอร์ดำไปไทยนามุ้ยวัดหนึ่งยอดอริคัดนึงดอกปลาปลาดำไปเอาอีกคณะฝักสองครูจีดเอาอีกดูกันสุขาคืนไอ้นึงบอกเรื่องเคลียมวิ่ง ถ้าเคลียมหนึ่งหายเนี่ยบานหรือยีอีนาหรือมุ้ยบอกสั้นมันบานประมาณทั้งไอพ่องหรือขัดดาอัดกับบางมุ้ยกับบานหรือเจนโมกหรือขัดได้ลูกซำเรียงซีเลิกยกหมอกสำอางแต่บานประพบบรรจุหมอกอาซีเสรีได้ประพบบานอาอังทาชี้สกัดได้เปลี่ยนในหรือขัดดามพญามกจุลกรรมสักขาเอาจำลองตามดำใบออยโลกเจนสกัดได้แถลงการทำไมมุ้ยตะกอลโต้จุนนาดานิยีปะปอดอกรุษาประพ้นโกนใจโลกในยุโรปไตรหงส์ พร้อมเตียงบันไดจนนุ่งเจงปีปะบารุกเคยทาจนนุ่งบานในยาดุชนอแมนในครั้งสกัดไอเปลียงนุ่งก็มีนจำนาได้มีนชมซอยสุเพียบทองได้กรุบจุนหลุกปูปีนัดสกัดไอเปลียงขณะดังนอมบานไอกับเพียบตามคลำซ่านหัวหอยปีขย่มซอยสุเพียบ
លោកសុយសភិបបានបញ្ជាក់ប្រាប់អាស៊ីសេរីការពីរាត្រីថ្ងៃប្រហ័សទី5ខែមករាថាលោកពុំទទួលបានលិខិតអ្វីទាំងអស់ហើយខ្លួនលោកផ្ទាល់ក៏មិនមានភារកិច្ចអ្វីទាក់ទងក្នុងរឿងនេះទេលោកសុយសភិបគឺជានាយកមជ្ឈមណ្ឌលព័ត៌មានដើមអំពិលធ្លាប់មានគេឈ្មោះក្នុងការជួយសម្របសម្រួលអ្នកនយោបាយជាន់ខ្ពស់នៅកម្ពុជាឲ្យជានាយនឹងគ្នាវិញប្រភពដែលសុំមិនបញ្ចេញឈ្មោះឲ្យអាស៊ីសេរីដឹងថា ការដែលលោកនាយករដ្ឋមន្ត្រីអយលកឹមសខាចេញសេចក្តីថ្លែងការណ៍នេះគឺនៅក្នុងក្តីសង្ឃឹមថាអាចនឹងប្រើប្រាស់លោកកឹមសខាឲ្យបណ្តេញលោកសំរងស៊ីចេញពីគណៈបកសង្គ្រោះជាតិតែម្ដងប្រពន្ធបញ្ជាក់ថាក្រោយពេលដែលលោកកឹមសខាចេញសេចក្តីថ្លែងការណ៍នោះហើយមន្ត្រីមួយរូបឬពីររូបនៃគណៈបកសង្គ្រោះជាតិដែលបង្កប់ខ្លួននៅក្នុងគណៈបកសង្គ្រោះជាតិហើយធ្វើការបម្រើលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងចេញមកបង្ហាញភស្
ជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយលោកសូចន្ទាវិភាកថាមុននឹងមានការលើកលែងទោសលោកកឹមសខានោះពិតជាមានការនិយាយគ្នារវាងលោកកឹមសខានិងលោកហ៊ុនសែនព្រោះអ្វីជាគោលដៅរបស់គណៈបកកណ្ដាលគឺចង់ឲ្យបកប្រឆាំងបែកបាក់ផ្ទៃក្នុងលោកបន្តថាប្រសិនបើលោកកឹមសខាមិនធ្វើតាមលោកហ៊ុនសែនទេនោះ អាចឆ្លុះបញ្ចាំងថាបកប្រឆាំងមិនមែនជាអាយ៉ងរបស់គណៈបកកណ្ដាលទេម្យ៉ាងវិញទៀតប្រសិនបើពិភាក្សានយោបាយដើម្បីតែផលប្រយោជន៍របស់បុគ្គលណាមួយនោះគឺជានយោបាយអត្តឃាតខ្លួនឯងប៉ុណ្ណោះខ្ញុំថាកិច្ចការអាស៊ីសេរីភ្នំពេញបាទលោកអ្នកនាងជាទីមេត្រីមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិថាបែកភាពឈរឈ្មោះរបស់ឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅទូទាំងប្រទេសមានជាង 1,600 ឃុំសង្កាត់បានរៀបចំរួចរាល់ប្រមាណ 95%ហើយចំណែកប្រាំ 500 ឃុំសង្កាត់ផ្សេងទៀតដែលមានបញ្ហាកំពុងដោះស្រាយបញ្ចប់មុននឹងបញ្ជូនឈ្មោះបេក្ខជនទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកចិនជេថា នៅគ្រាដែលសកម្មជនបានចំទប់ឃុំរបស់គណៈបកប្រឆាំងនៅតាមខេត្តខ្លះកំពុងប្រទាំងប្រទើគ្នាចង់បានឈរឈ្មោះលើលេខរៀងទី1ដើម្បីមានឱកាសជាប់ជាមេឃុំឬចៅសង្កាត់នោះមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងប្រកាសថាការជ្រើសរើសបេក្ខជនឈរឈ្មោះគឺផ្អែកលើយន្តការច្បាស់លាស់3ដំណាក់កាលដោយពុំមានការជ្រៀតជ្រែកពីមន្ត្រីបកនៅថ្នាក់លើឡើយមន្ត្រីជាន់ខ្ពស់នឹងជាអ្នកនាំពាក្យគណៈបកសង
ជនឆោឈ្មោះនៅមានខុំសង្កាត់ជាងដើម្បីឲ្យរៀបចំកម្មស្នោតណាអតីតសកម្មជនគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សនៅឃុំថ្មៃខ្ពស់ស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងប្រតិកម្មនឹងការរៀបចំដាក់បេក្ខជនឆោឈ្មោះនៅក្នុងឃុំរបស់ខ្លួនពួកគេប្រមានដើរចេញពីគណៈបកបើថ្នាក់ដឹកនាំខេត្តឬថ្នាក់ជាតិមិនដាក់ឈ្មោះពួកគេជាបេក្ខភាពលេខរៀងទី1និងទី2ក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4ខែមិថុន
ថ្ងៃទី10ខែមករាប្រធានក្រុមសម្របសម្រួលថ្នាក់ខេត្តគឺលោកឌួងចន្ទ្រាបានធ្វើកំណត់ហេតុសម្របសម្រួលបញ្ចប់ដោយដាក់ឲ្យលោកឈរឈ្មោះនៅលេខរៀងទី 4និងជំទប់ទី 1មកពីគណៈបក្សសិទ្ធិមនុស្សម្នាក់ទៀតឲ្យឈរនៅលេខរៀងទី 5ហើយឈ្មោះសឿងស៊ីនិងឈ្មោះឆោមភីដែលជាសកម្មជនថ្មីធ្លាប់ទទួលបានការបណ្ដុះបណ្ដាលពីលោកនោះបែរជាបានឈរឈ្មោះនៅលេខរៀងទី 1និងលេខរៀងទី 2ទៅវិញ យោមនុស្សគាំទ្រពីបញ្ញាដែលគេហៅយោទៅនឹងឲ្យលើកដៃហើយយោឆ្លើយការខ្ញុំថាខ្ញុំអត់ទទួលយកបានទេពួកខ្ញុំជាក្បាលម៉ាស៊ីនដឹកនាំក្នុងគណៈបកនៅក្នុងឃុំហើយជាលេខាស្នាក់ស្រុកទៀតឲ្យខ្ញុំមកចូលលេខ 4ហើយឲ្យខ្ញុំជាអ្នកផ្ដល់គំនិតផ្ដល់យោបល់ឲ្យគេទៅវិញខ្ញុំមិនអាចទទួលយកការទេឆ្លើយតបបញ្ហានេះអនុប្រធានគណៈកម្មាធិការប្រតិបត្តិខេត្តកំពង់ឆ្នាំងរបស់គណៈបកសង្គ្រោះជាតិលោកដ
ក្រោយពីប្រជាពលរដ្ឋមានបញ្ហារត់ទៅពឹងពាក់មិនបាន
ខ្ញុំព្យាយាមសំណពន្ធរកិច្ចការដែលសាស្ត្រវត្តជាជំទប់ទី1ទី2ឆ្លងមកប៉ុន្តែដែលថាមូលដ្ឋានគេនឹងជាអត្រមព្រៀងចឹងយើងមិនអាចទៅជំនះនឹងមូលដ្ឋានបានទេគួរតែលក្ខណៈនឹងចេញមកពីមូលដ្ឋានហើយអ្នកគ្រប់គ្រងនៅមូលដ្ឋានហ្នឹងច្រើនចឹងយើងមិនអាចអាចកាត់រៀបចំឡើងវិញបានទេមានការស្មប់ពន្ធចំណែកនៅឯឃុំត្រាំកក់ស្រុកត្រាំកក់ខេត្តតាកែវវិញក៏មានបញ្ហាស្រដៀងគ្នានេះដែរសកម្មជនបកប្រឆាំងដែ
ក្នុងតែតែមានទំនាស់ប៉ុន្តែគណៈបកសង្គ្រោះជាតិមានយន្តការច្បាស់លាស់3ដំណាក់កាលដំណាក់កាលទី1បេក្ខជនត្រូវដាក់ពាក្យសុំឈរឈ្មោះដោយមានការជជែកគ្នានៅថ្នាក់មូលដ្ឋានទី2បើមានបញ្ហាមន្ត្រីគណៈបកត្រូវចុះណែនាំនិងសម្របសម្រួលឲ្យដំណាក់ការទី3បើនៅតែមានបញ្ហាបេក្ខជនត្រូវឲ្យពលរដ្ឋបោះឆ្នោតជ្រើសរើសដោយផ្ទាល់លោកថាការអនុវត្តបែបនេះទទួលបានជោគជ័យច្រើនខ្ញុំបាទចិនជេថាអាស៊ីសេរីពីខេត្តកំពង់
ចេញពីរដ្ឋធានីវ៉ាស៊ីនតោនចាប់ប្រជាប្រដ្ឋប្រមាណជា200នាក់មកពីខេត្តចំនួន4ដែលរងផលប៉ះពាល់ពីការបាត់ដីធ្លីដោយសារការអភិវឌ្ឍរបស់ក្រុមហ៊ុនស្គមអំពើបាននាំគ្នាទៅដាក់ញត្តិទាមទារឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោះស្រាយបញ្ហាដីធ្លីរបស់ពួកគាត់ឲ្យបានឆាប់ៗសូមលោកដំណឹងកញ្ញារងចាំស្ដាប់សេចក្ដីរាយការណ៍ពីស្ដាមពីរឿងនេះនាពេលបន្តិចទៀតនេះ មន្ត្រីរដ្ឋាភិបាលវិស័យឯកជននិងអង្គការសង្គមស៊ីវិលសរុបចំនួន31ស្ថាប័នបានជជែកពិភាក្សាដោយចំហពីស្ថានភាពវិស័យរ៉ែប្រេងកាតនិងឧស្ម័នឬវិស័យឧស្សាហកម្មនិសារណកម្មនេះជាវេទិកាអភិបាលកិច្ចលើវិស័យឧស្សាហកម្មនិសារណកម្មនៅប្រទេសកម្ពុជាកិច្ចពិភាក្សាពហុភាគីនេះធ្លាប់ធ្វើម្ដងរួចមកហើយកាលពីខែមិថុនាឆ្នាំ2016កន្លងទៅលោកសានសែលរាយការណ៍ព័ត៌មាននេះ សង្គមស៊ីវិលសាទរចំពោះការរៀបចំជជែកដេញដោលជាសាធារណៈរបស់រដ្ឋាភិបាលនេះដែលពួកគេថាជាឱកាសល្អឲ្យដៃគូដែលធ្វើការក្នុងវិស័យរ៉ែប្រេងកាតនិងឧស្ម័នបង្ហាញពីការវិវត្តចុងក្រោយនៃវិស័យនេះព្រមទាំងផ្ដល់ឱកាសឲ្យបង្ហាញពីបញ្ហាប្រឈមនិងមតិរិះគន់បែបស្ថាបនាដើម្បីកែលម្អធានាប្រសិទ្ធភាពនៃការវិនិយោគក្នុងវិស័យនេះអាចផ្ដល់ប្រយោជន៍គ្រប់ភាគីទាំងភាគីក្រុមហ៊ុនប្រជាជនមូលដ្ឋាននិងរដ្ឋ
ប្រាក់ចំណូលពីវិស័យរ៉ែទូទាំងប្រទេសកម្ពុជាកំពុងកើនឡើងការពីឆ្នាំ2013រដ្ឋាភិបាលទទួលបានប្រាក់ចំណូលពីពន្ធអាករវិស័យនេះចំនួន7ពាន់ដុល្លារសហរដ្ឋអាមេរិកបីឆ្នាំក្រោយមកពលគឺនៅឆ្នាំ2017នេះចំនួន7ពាន់ដុល្លារក្រសួងរ៉ែរំពឹងថានៅឆ្នាំ2017នេះចំណូលពីវិស័យរ៉ែនឹងកើនឡើងជាង12លានដុល្លារ ទោះបីជាយ៉ាងណាក៏ដោយក្រសួងបានបញ្ជាក់លម្អិតពីប្រភពនៃចំណូលវិស័យរ៉ែដូចជាទំហំទឹកប្រាក់ពិតប្រាកដពីការផ្ដល់អាជ្ញាប័ណ្ណបានប៉ុន្មានពីក្រុមហ៊ុនណាខ្លះជាដើមក្រសួងបានបញ្ជាក់ថាក្រសួងគ្រងបោះពុម្ពផ្សាយព័ត៌មានពីចំណូលរ៉ែជាសាធារណៈរៀងរាល់3ខែម្ដងចាប់ពីឆ្នាំ2017នេះតទៅតកតងនឹងរឿងនេះសង្គមស៊ីវិលលើកឡើងនៅក្នុងវេទិកាថាការផ្ដល់អាជ្ញាប័ណ្ណដល់ក្រុមហ៊ុនវិនិយោគលើវិ
ប្រតិបត្តិអង្គការវេទិកាមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាលោកទឹកវណ្ណរាសង្កេតឃើញថាគម្រោងវិនិយោគរបស់ក្រុមហ៊ុនខ្លះមិនបានធ្វើការវិដំឡៃហេតុផលប៉ះពាល់បរិស្ថាននិងសង្គមមុននឹងបូមយកធនធានក្រុមដីនោះទេលោកថាក្រុមហ៊ុនមួយដែលចាប់ធ្វើអាជីវកម្មតាំងពីឆ្នាំ2002ទើបបង្ហាញលទ្ធផលនៃការវិដំឡៃហេតុផលប៉ះពាល់បរិស្ថាននៅឆ្នាំ2016កន្លងទៅ បសម្ជាមានការពិភាក្សាពីគ្រូយោបល់ជាមុនគឺបានដឹងគ្រប់ភាគីនៅពាក់ព័ន្ធធ្វើឲ្យគម្រោងវិនិយោគនឹងទីមួយការបន្ថយតទៅនឹងការយល់ច្រឡំទីពីរការបន្ថយតទៅនឹងចំនួននឹងឲ្យក្រោយដែលអាចកើតមានព្រោះយល់ដឹងនឹងអ្នកគ្នាហើយចំណុចទី3អាចចូលរួមចំណែកក្នុងការត្រួតពិនិត្យតទៅនឹងការតាមដានទៅលើការអនុវត្តរបស់ក្រុមហ៊ុនក៏ដូចជាអ្នកងាររដ្ឋាភិបាលអ្នកពាក់ព័ន្ធផ្សេងៗទៀតដើម្បីធានាថា គម្រោងវិនិយោគទុននឹងគឺអាចអនុវត្តប្រសើរឆ្លើយតបនឹងសេចក្តីត្រូវការផលប្រយោជន៍របស់ប្រជាជនកម្ពុជាយើង
ឆ្លើយតបនឹងការលើកឡើងនេះរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងរាយនឹងធម្មពលលោកមេងសាធិរាអាហាងថាក្រលកម្រងវិទ្យុវិស័យឧស្សាហកម្មនិសារណកម្មត្រូវត្រួតពិនិត្យយ៉ាងម៉ត់ចត់ដោយថ្លែងលើផលប្រយោជន៍សេដ្ឋកិច្ចតែធានាមិនប៉ះពាល់ធនធានធ្ងន់ដល់បរិស្ថាននិងសង្គម ឧទាហរណ៍ដូចជាការសិក្សាវិរំលាយពីផលប៉ះពាល់បរិស្ថានសង្គមនេះគឺធ្វើនៅក្នុងក្របខណ្ឌជាមួយនឹងយន្តការនីតិវិធីនៃការពិនិត្យលើរបាយការណ៍វិរំលាយផលប៉ះពាល់បរិស្ថានសង្គមដែលកំណត់ដោយក្រសួងបរិស្ថានហើយគេមានយន្តការគេក៏យល់បល់មូលដ្ឋានអីទាំងអស់ហ្នឹងគ្រាន់តែអ្វីដែលបានធ្វើហ្នឹងខ្ញុំគិតថាมันបានចប់ផ្សាយជាសាធារណៈឲ្យបានទូលំទូលាយអត់បានបើកឱកាសឲ្យអង្គការសង្គមស៊ីវិលហ្នឹងក៏ទទួលបានព័ត៌
ទាំងអស់គ្នាក្នុងវិស័យនិសារណកម្មពីពាន់ដប់បួនដល់ពីពាន់ដប់ប្រាំបីនៅក្នុងវេទិកានេះក្រុមហ៊ុនរ៉ែដូចជាក្រុមហ៊ុនអង្គរហ្គោលក្រុមហ៊ុនរ៉េណេសង់និងក្រុមហ៊ុនប្រេងកាតគ្រីសអេនជីអះអាងពីការកិត្តគូការបែងចែកភាគចំណេញឲ្យសហគមន៍មូលដ្ឋាននិងសង្គមវិញតាមរយៈកម្មវិធីទំនួលខុសត្រូវសង្គមដូចជាការសាងសង់បន្ទាយពេទ្យសាលារៀនផ្លូវថ្នល់និងការបណ្ដុះបណ្ដាលជំនាញឲ្យប្រជាពលរដ្ឋអាចធ្វើការឲ
vinh. ប្រជាពលរដ្ឋស្នើឲ្យអភិបាលខេត្តជួយថែរក្សាផ្ទៃបឹងធម្មជាតិទឹកសាបដែលមានទីតាំងនៅទល់មុខក្រុមហ៊ុនស្រាបៀអង្គរស្ថិតក្នុងសង្កាត់លេខ1ឲ្យបានគង់វង្សដោយសារតែបច្ចុប្បន្នត្រូវគេដឹកដីចាក់លុបបឹងនិងបោះដំរីកំណត់ក្បាលដីធ្វើកម្មសិទ្ធិឯកជនស្ទើរទាំងស្រុងលោកដានអយុធ្យារាយការណ៍ព័ត៌មាននេះ សាធារណជនពិសេសប្រជាពលរដ្ឋមានលំនៅឋានក្នុងសង្កាត់លេខ1ក្រុងព្រះសីហនុបង្ហាញកង្វល់ខ្លាចបាត់បង់បឹងធម្មជាតិទឹកសាបមានទីតាំងនៅជាប់ផ្លូវជាតិលេខ4ទល់មុខក្រុមហ៊ុនស្រាបៀអង្គរដែលត្រូវគេបូមទឹកចេញពីផ្ទៃបឹងរីងទឹកស្ទើរទាំងស្រុងកាលពីដើមខែមករាឆ្នាំ2017មក បរតបានឲ្យដឹងថាការបូមទឹកចេញពីផ្ទៃបឹងទឹកសាបមួយនេះអាជ្ញាធរបោះស្រាយថាដើម្បីចាក់ដីស្ថាបនាពង្រីកផ្លូវជាតិឲ្យបានធំទូលាយដើម្បីឲ្យការធ្វើចរាចរណ៍ឲ្យបានប្រសើរឡើងព្រោះតំបន់នេះមានផ្លូវតូចចង្អៀតនិងតែងបង្កឲ្យកើតមានគ្រោះថ្នាក់ចរាចរណ៍ជាបន្តបន្ទាប់នាពេលកន្លងមកក្រុមប្រជាពលរដ្ឋព្រួយបារម្ភពីការខុបខិតរវាងមន្ត្រីស្ថាប័នពាក់ព័ន្ធនៃខេត្តព្រះសីហនុមួយចំនួនឈានដល់ចាក់ដីរំលោភ
ប្រជាជនបានចោទប្រកាន់ថាបានបំពានច្បាប់ការពារបឹងអង្គរមួយនេះត្រូវបានគេចាក់ដីលុបចូលផ្ទៃបឹងយកដីសង់លំនៅឋានមួយចំនួនរួចហើយ បរតបន្តថាបច្ចុប្បន្នផ្ទៃបឹងនេះបន្តពីត្រូវបានគេបូមទឹកចេញពីផ្ទៃបឹងដើម្បីចាប់ត្រីក៏ឃើញមានការបោះដំរីកំណត់ព្រំដីឬក្បាលដីនៅលើផ្ទៃបឹងជាក់ស្ដែងថែមទៀតមន្ត្រីឃ្លាំមើលការអភិវឌ្ឍសង្គមនិងសាធារណជនទូទៅស្នើដល់អភិបាលខេត្តព្រះសីហនុលោកយុនមីនឲ្យជួយថែរក្សាបឹងធម្មជាតិទឹកសាបមួយនេះឲ្យបានគង់វង្សនិងត្រូវស្ដារអភិរក្សបឹងទឹកសាបមួយនេះឲ្យបានជ្រៅដើម្បីស្តុកទឹកទុកសម្រាប់ដ
ពីខេត្តកំពង់ឆ្នាំងហើយត្រូវបានដឹកនាំដោយអ្នកនាំពាក្យរបស់ក្រសួងសាធារណការខេត្តកំពង់ឆ្នាំងនៅថ្ងៃទី 31ខែមករា លោកព្រួយបារម្ភខ្លាចចំណៃបឹងឬផ្ទៃរងទឹកភ្លៀងបឹងទឹកសាបមួយនេះត្រូវបាត់បង់ក្នុងពេលដ៏ឆាប់ព្រោះកន្លងមកផ្ទៃបឹងនេះត្រូវគេចាក់ដីរំលោភយកធ្វើកម្មសិទ្ធិឯកជនអស់មួយចំនួនរួចហើយហើយពេលនេះត្រូវបានគេបូមទឹកចេញនិងបោះដំរីកំណត់ក្បាលដីឬព្រំដីនៅលើផ្ទៃបឹងដែលបានបូមទឹកចេញនោះថែមទៀត ធ្វើយ៉ាងម៉េចស្ដារបឹងនេះឡើងវិញហើយនឹងរៀបចំប្រព័ន្ធការពារបឹងនេះគឺដូចជាតាមដើមឈើព័ទ្ធជុំវិញបឹងនិងការព្រមនិងកំណត់ធ្វើប្លង់កម្មសិទ្ធិការពារផ្ទៃបឹងនេះបាទបឹងនេះអាចជួយគ្រប់គ្រងទឹកស្អាតដល់បងប្អូនយើងនៅទូទាំងក្នុងនេះនៅក្នុងនេះឲ្យគាត់អាចប្រកបមុខរបរចិញ្ចឹមជីវិតដោយដកបន្លែលក់ដកផលិតលក់ហ្នឹងនេសាទត្រីផងដែរបាទ ឆ្លៃតាផងវ៉ាល់នេះលោកយុនមានអភិបាលខេត្តព្រះសីហនុដែលធ្លាប់ចុះទៅដល់ទីតាំងបឹងធម្មជាតិទឹកសាបនៅទល់មុខក្រុមហ៊ុនស្រាបៀអង្គរកាលពីពេលថ្មីៗបានឲ្យដឹងថាការបូមទឹកចេញពីផ្ទៃបឹងទឹកសាបមួយនេះគឺដើម្បីពង្រីកផ្លូវជាតិលេខ4ក្បែរជ័យក្រុងទេសចរមួយនេះឲ្យបានទូលាយព្រោះផ្លូវនៅតំបន់នោះតូចចង្អៀតពិបាកដល់រថយន្តតូចធំគ្រប់ប្រភេទធ្វើដំណើរទៅមកនិងពិបាកជិះគ្នាជាដើម។
លោកបញ្ជាក់ថារដ្ឋបាលខេត្តព្រះសីហនុមានគម្រោងស្ដារនិងអភិវឌ្ឍបរិវេណនៃជុំវិញបឹងទឹកសាបមានទីតាំងនៅក្នុងសង្កាត់លេខ1ទល់មុខក្រុមហ៊ុនស្រាបៀរអង្គរធ្វើជាសួនច្បារសម្រាប់ផ្ដល់ជូនប្រជាពលរដ្ឋមកលំហែអារម្មណ៍និងហាត់ប្រាណជាដើមនាពេលដ៏ខ្លីខាងមុខ អ្នកក្រុមការរៀបចំនឹងជំរុញការបោះជំរុំដើម្បីបង្កើតឡើងជនកាត់ទីបន្តានក្រាន់នេះអ្នកខ្លោមើលការអភិវឌ្ឍសង្គមបង្ហាញទស្សនៈថាមកដល់ដំណាក់កាលនេះទៅហើយគួរណាស់តែអាជ្ញាធររឺរដ្ឋបាលខេត្តព្រះសីហនុរួមសហការគ្នាថែរក្សាទ្រព្យសម្បត្តិរដ្ឋឬធនធានធម្មជាតិផ្សេងៗមានដូចជាបឹងទឹកសាបអូធម្មជាតិព្រៃឈើព្រៃកោងកាងនៅតំបន់ឆ្នេរជាដើមដែលនៅសេសសល់នាមូលដ្ឋាននេះឲ្យបានគង់វង្ស នឹងរួមគ្នាអភិរក្សថែរក្សាទុកសម្រាប់មនុស្សចំនួនក្រោយប្រើប្រាស់ប្រសើរជាជាងទៅខុបខិតគ្នាបំផ្លាញទ្រព្យសម្បត្តិជាតិដោយអនុវត្តផ្ទុយពីរដ្ឋធម្មនុញ្ញបានកំណត់ទៀតទេខ្ញុំដែរនយោជជាអាស៊ីសេរីខេត្តព្រះសីហនុ បានលោកអ្នកស្ដាប់ជាទីមេត្រីមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈតំណាងកាស៊ីណូ Grand Diamond City ក្រុងប៉ៃប៉ែតនិងប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាប្រមាណ10នាក់ ប្រជុំពិភាក្សារោគដំណោះស្រាយបញ្ហាថៅកែកាស៊ីណូបញ្ឈប់ប្រធានសហជីពម្នាក់ពីការងារកាលពីថ្ងៃអង្គារម្សិលមិញលោកហុំចម្រើនរាយការណ៍ជំនួយព័ត៌មាននេះនៅក្នុងចំណុចនេះលក្ខខណ្ឌការងារចំនួន4ចំណុចត្រូវបានភាគីពាក់ព័ន្ធលើកទៅពិភាក្សាដោះស្រាយរួមគ្នាដោយមានការសម្របសម្រួលពីមន្ត្រីក្រសួងការងារលក្ខខណ្ឌការងារទាំងនោះរួមមានក្រុមហ៊ុនត្រូវឲ្យប្រធានសហជីពចូលធ្វើការវិញទាមទារឲ្យបុគ្គលិកធ្វើការមិនលើសពី8
จำนวน 3,000 บาทหรือประมาณ 80 ดอลลาร์ក្នុងមួយខែ ប្រធានសម្ព័ន្ធសហជីពកម្មករនិយោជកវិស័យទេសចរនិងសេវាកម្មកម្ពុជាប្រចាំនៅកាស៊ីណូ គេនិយាយថាគេត្រេកអរដែលយើងជាកម្មករចេះតស៊ូតាមគេគ្នាហើយនឹងគេនឹងព្យាយាមសម្របសម្រួលអ្វីដែលគេអាចឲ្យបានគេនឹងឲ្យហើយអ្វីដែលគេឲ្យនឹងចន់បានគេសុំជាពាក់អ្វីដែរព្រមទៅតាមពេលវេលាហើយដោយសារគេទាមទារពេលវេលានៅក្នុងការសម្របសម្រួលដោយសារក្រុមហ៊ុនគេរកស៊ីវាជួនខាតជួនចំណេញអញ្ចឹងគេនឹងរៀបចំតាមលទ្ធភាពប៉ុន្តែគេមិនទាន់ចោលទេ ខ្ញុំក៏សប្បាយចិត្តដែរដោយសារឃើញពលឺក្រុមហ៊ុនព្រមដាក់ចិត្តមកនិយាយជាមួយហើយនឹងសម្រេចចិត្តថានឹងចរចាគ្នាឆាប់ៗខ្ញុំសប្បាយចិត្តព្រោះថានៅពេលដែលចរចាវាប្រកាសជំនាញដំណោះស្រាយហើយទោះជាតែយ៉ាងច្រើនអាស៊ីសេរីពុំអាចតាក់ទងតំណាងក្រុមហ៊ុនកាស៊ីណូ Grand Diamond City ក្រៅប្រព័ន្ធកម្ពុជាលោកដិនពុទ្ធីដែលបានចូលរួមកិច្ចពិភាក្សានៅមន្ទីរការងារដែរមានប្រសាសន៍ថាការប្រជុំនេះជជែកគ្នាប្រមាណ 4 ម៉ោងគឺភាគីទាំងសងខាងហាក់យោគយល់គ្នាទៅវិញទៅមកលោកសង្ឃឹមថាការងារនេះនឹងមានដំណោះស្រាយក្នុងពេលខាងមុខប្រសិនបើភាគីទាំងសងខាងរក្សាចំហដោះស្រាយជាមួយគ្នាដោយសន្តិវិធី ខ្ញុំគិតថាគោលតែមានការយកយល់គ្នារវាងកម្មករជាចិត្តក៏ដូចជាក្រុមហ៊ុនគួរតែគ្រប់ច្បាប់ការងារស្ដីពីការងារនេះប្រជាជនអាចកម្ពុជាដើម្បីធានាបាននៅសុខភាពរបស់ដូចជាជីវភាពរបស់កម្មករបាទហើយគឺយើងសំណូមពរឲ្យក្រុមហ៊ុននឹងគឺគ្រប់ច្បាប់ការងារតែម្ដងកុំឲ្យធ្វើអ្វីដោយការពីមុនដែលខុសឆ្គងគឺយើងត្រូវកែទាំងអស់គ្នាបាទលោកប៊ុនសុធីត្រូវបានក្រុមហ៊ុនកាស៊ីណូមួយនេះបណ្ដេញចេញពីការងារកាលពីថ្ងៃទ
lang polakam, robot bokalet. Pontai look bonsuti, look lang ta, look, bombant kuko, look cha chart prokan duti. Look tim ti out of kai casino. Grand diamond city, crong quay pack, the tour of look joe to a car when you come at now or ban chap. Pier kid and song kang, and chook near a long tip, the bite dog side when chop pine ha, copontai, pumton come not to chook near the pre night of a lot no lie. Khmer bat home jam ran, and see see ray pick hat but lump bong. បានលោកអ្នកនាងជាទីមេត្រីចំណែកនៅឯខេត្តស្ទឹងត្រែងឯណោះវិញមន្ទីរទេសចរខេត្របានបង្កើតក្រុមការងារចោះត្រួតពិនិត្យវិដំឡៃនិងណែនាំដល់ម្ចាស់អាជីវកម្មមណ្ឌលកំសាន្តខារ៉ាអូខេនិងក្លឹបកំសាន្តឲ្យបង្កើតប្រព័ន្ធការពារសុវត្ថិភាពឲ្យបានត្រឹមត្រូវដើម្បីបញ្ជាគ្រោះថ្នាក់ជាយថាហេតុ មន្ត្រីមន្ទីរទេសចររកឃើញថាក្លឹបកំសាន្តនិងខារ៉ាអូខេមួយចំនួននៅខេត្តស្ទឹងត្រែងនៅមិនទាន់រៀបចំប្រព័ន្ធការពារសុវត្ថិភាពឲ្យបានគ្រប់ជ្រុងជ្រោយនៅឡើយទេលោកម៉ែនសុធីរាយការណ៍ជុំវិញព័ត៌មាននេះ
មន្ត្រីទេសចរខេត្តស្ទឹងត្រែងឲ្យដឹងថ្ងៃទី31មករាថាមន្ត្រីជំនាញនិងបន្តអប់រំណែនាំម្ចាស់អាជីវកម្មមណ្ឌលកំសាន្តនិងក្លឹបកំសាន្តខារ៉ាអូខេជាជំហានដំបូងមុននឹងអនុវត្តវិធានការច្បាប់ឬផាកពិន័យម្ចាស់អាជីវកម្មណាមិនគោរពសេចក្តីណែនាំរបស់ក្រសួងទេសចរហើយអាចឈានដល់ការបញ្ឈប់អាជ្ញាប័ណ្ណជាដើម ប្រធានមន្ត្រីទេសចរខេត្តស្ទឹងត្រែងលោកអ៊ុនប៉ៅសឿនប្រមានថាប្រសិនបើម្ចាស់អាជីវកម្មក្លឹបកំសាន្តនិងមណ្ឌលកំសាន្តខារ៉ាអូខេណាប្រទះបាតុភិបកើតឡើងបង្កគ្រោះថ្នាក់ធ្ងន់ធ្ងរដល់ភ្ញៀវដោយសារខ្វះប្រព័ន្ធការពារសុវត្ថិភាពខណៈមន្ត្រីជំនាញបានចុះណែនាំច្រើនសារមកហើយនៅតាមមិនអនុវត្តលោកនឹងស្នើសុំគោលការណ៍ពីថ្នាក់លើបញ្ឈប់អាជ្ញាប័ណ្ណជាបន្ទាន់លោកបន្ថែមថាក្រុមការងារនៃមន្ត្រីទ
នឹងខ្វះបន្ទប់ច្រកចេញនៅពេលមានបាតុភិបជាយថាហេតុកើតឡើង ហើយជាពិសេសនោះគឺអាចច្រកទ្វារយន្តការដល់មានច្រកចេញហើយនឹងច្រកចូលបាទយើងយល់ទៅបញ្ជាក់ហើយដល់ពេលមកថាជាភ្នៅដែលគេទៅកំសាន្តលេងក្នុងក្លឹបអញ្ចឹងនៅពេលច្រកចូលមានច្រកចូលអញ្ចឹងយើងនឹងច្បាស់ដឹងអញ្ចឹងដល់ពេលច្រកចេញក៏យើងត្រូវដឹងថាងារហ្នឹងឲ្យច្បាស់ច្បាស់ដែរលោកអ៊ុនប៉ៅសឿនបន្ថែមថាកន្លងទៅមានអគ្គីភ័យឆេះក្លឹបកំសាន្តនៅខេត្តសៀមរាបនិងក្រុងបាវិតខេត្តស្វាយរៀងបណ្ដា
ក្រុងអនុវត្តវិធានការការពារសុវត្ថិភាពឲ្យបានម៉ត់ចត់ អ្នកនាំពាក្យសាលាខេត្តស្ទឹងត្រែងលោកម៉ែនគង់ថ្លែងបញ្ជាក់ថារដ្ឋបាលខេត្តស្ទឹងត្រែងបានជំរុញឲ្យមន្ត្រីជំនាញរៀបចំជាសក្តីជំនឹងមួយថាតើកន្លែងផ្ដល់សេវាកំសាន្តត្រូវអនុវត្តគោលការណ៍អ្វីខ្លះលោកថារដ្ឋបាលខេត្តស្ទឹងត្រែងនៅតែបន្តតាមដានការអនុវត្តគោលការណ៍នេះជាពិសេសនៅខែកុម្ភៈឆ្នាំ2007អញ្ញាធរខេត្តនិងជំរុញឲ្យមន្ត្រីទេសចរចុះទៅពិនិត្យវិធម្លៃនៅគ្រប់ទីតាំងទាំងអស់ដែលមានក្រុ
ายแต่ให้จุ่มร้อยอ้อยมันปีจุ่มนี้นั่นคือการตอบสายตลอดครุบแรงต่อให้นั่งคลับสารแต่ข้อเรียบระบายการมันตีเตชอคัดสตึงไตรบางแห่งทาคัดสตึงไตรมีคลับกำสารนั่งมันเดลกำสารคาราโอเคจำนวนดับปีขนมนู้คลับกำสารขนาดทมจำนวนปีคือคลับกำสารอเมซอนนั่งคลับกำสารคาราสีคลับกำสารนั่งมันเดลกำสารคาราโอเคขนาดทมแตงนู้ในผมต้นมีนประปอนกาเปียสวัสดิ์เพียบกรุบกรอนในลาวติมาจ้ามันโดลกำซานคาราโอเคอิซานมโนรุมกัญญาทิมปิไซกอมเตอร์วิทยาการบอกมันตีติชอคแฮดได้จำนวนเอากรุบมันโดลกำซานแตงอ้ออานวัตวิทยาการกาเปียสวัสดิ์เพียบจูงสิวกัญญาประดัญญาทานหนึ่งประตบัตสกเรนายนมนี้อวบันตรันเตอร์นำใบธนีสวัสดิ์เพียบจูงพิวได้จิพนายมุ้ยประดับตุนกจัดดอนเนะมือกำซานได้ตั้งใจแท้คิดแผลนายนอมเลยจำไม่สะอาดไปนายนอมชนแต่คิดแผลเถื่อนละอ้อยึงหิบจังแบบใบไอ้ไข่จึงมนตรีสำรสสำรูสมาคมกาปีสติมนุหนึ่งอาภิวัตหากัตหาอาท้องลูกเขาสมอลสำแดงกาซาโตจำพวกวิธีนาการระบบมนตรีติชอแคสตึงไตรไฮโลกจองเคยมนตรีติชออันวัตวิธีนาการนี้อวบันมัดจอดหนึ่งในเรียกอัญญาบันคลับกำซานนาดัดเกินหนึ่งวิธีนาการระบบกระทรวงติชอขยมันโสธีอาศิสไรปิคแคสตึงไตรบาลอนเนียงเตบานสดับปอดเมียนประจำทั้งไงระบบวิชูอาซิสไรได้รีบจอมจูนเด็กชมบาทมวงนเรศสมลอนเนียงรองจำสดับสกดายริกาเซ็งเซ็งในการวิธีพายระบบยังเนียเปิลบันใต้เตียนนี่ลอนเนียงกัญญาหนังพยมัดนะสดับจุติเมตรีในขนมกาบสายเชียบันต่อแต่เตียนนี้ยังชมเมียนสกดายริกาพฤษภาคมวิทย์ประดับปีจากประชาประชาประมาณจะปีรอยเนี่ยในค่าจำนวนบุญดักยัดสนาโลกในยุโรปไปหุ่นแสนจุยดอสไรปัญหาในคลีระบบปุกอดไอ้บ้านฉับฉับในชงกรรมวิธีลงในนังบานสนับปอดมิ้นบรรจับส่วนบัญชีลงในนิ่งกันยาสำหรับการสายระบายยืนเข้มเชียบมันต่อได้เมตรัยในเรียกาพฤษดา
ចាលោកអ្នកស្ដាប់ជាទីមេត្រីពជាប្រដ្ឋចំនួន5ជាពីរយនាក់មកពីខេត្តចំនួន4រួមមានខេត្តឧត្តរមានជ័យប្រាវិហារកោះកុងនិងខេត្តកំពង់ស្ពឺដែលរងផលប៉ះពាល់ពីការបាត់បង់ដីធ្លីដោយសារការអភិវឌ្ឍរបស់ក្រុមហ៊ុនស្គរអំពើមួយចំនួននោះបានឡើងមកកាន់ទីក្រុងភ្នំពេញដើម្បីដាក់ញត្តិទាមទារឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចុះហត្ថលេខាឲ្យបានឆាប់ឆាប់ លើលិខិតក្របខណ្ឌការងារក្រុមការងារចម្រុះដែលទៅបង្កើតឡើងដោយអន្តរក្រសួងនិងសហភាពអឺរ៉ុបការដាក់ញត្តិនេះបន្ទាប់ពីក្រុមការងារអន្តរក្រសួងនិងក្រុមការងារសហគមន៍អឺរ៉ុបកំពុងរងចាំការចុះហត្ថលេខាសម្រាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីចុះទៅសិក្សាស្រាវជ្រាវនិងស្វែងរកដំណោះស្រាយជូនប្រជាពលរដ្ឋចាលោករិទ្ធិវិញរីកាពុត្រាអំពីបញ្ហាដំណោះដីធ្លីទាំងនេះ ពលរដ្ឋដែលនាំគ្នាហាយញ៉ាត់ឡើងពីខេត្តទាំង4ទៅដាក់នៅខុតតការឡៃរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី31មករាគឺបន្ទាប់ពីពួកគាត់មិនទាន់ទទួលបានសំណងអ្វីទាំងអស់និងកំពុងជួបប្រទះបញ្ហាជីវភាពរដ្ឋក្លាំងពីមួយថ្ងៃទៅមួយថ្ងៃពួកគាត់រំពឹងថាលោកហ៊ុនសែននឹងចុះហត្ថលេខាលើលិខិតក្របខណ្ឌការងារមួយដែលទើបបង្កើតឡើងដោយអន្តរក្រសួងនិងសហភាពអឺរ៉ុបដើម្បីឲ្យក្រុមការងារចម្រុះនោះចុះដោះ
ដោះមានជ័យព្រះវិហារនៅខេត្តកោះកុងថាមិនបានដោះស្រាយផលប៉ះពាល់ជូនពួកគាត់ឡើយតំណាងពលរដ្ឋជាង700រយគ្រួសារដែលរងផលប៉ះពាល់ពីការអភិវឌ្ឍក្រុមហ៊ុនកំពង់ស្ពឺសុខររបស់លោកអញ្ញាលីយ៉ុងផាត់នៅឃុំត្រពាំងជោស្រុកអូរ៉ាល់ខេត្តកំពង់ស្ពឺលោកសឹងសុខុមថ្លែងថារយៈពេលកន្លងមកមានពលរដ្ឋក្នុងឃុំលោកតែ 61 គ្រួសារប៉ុណ្ណោះដែលព្រមទទួលយកសំណងនិងឈប់តវ៉ាហើយពលរដ្ឋជាង700គ្រួសារដែលមិនព្រមយកសំណងដោយសារភាគីក្រុមហ៊ុនផ្ដោះសំណងមិនស្មើនឹងអ្វីដែលពួកគាត់បាត់បង់កាលពីមុនវាជាពលរដ្ឋគាត់មិនសូវហ៊ានចូលឈ្មោះតវ៉ាព្រោះខ្លាចញាធិការឬរដ្ឋបាត់ចឹងណាកាលពីមុនវាតាជាង 300 ម៉ាននេះដល់ចឹងពួកយើងខ្ញុំនេះអត់ព្រមទទួលយកឲ្យសំណងវាមិនយុត្តិធម៌មិនតំណាងពលរដ្ឋម្នាក់នេះបន្តថាក្រៅពីពលរដ្ឋជាង 700គ្រួសារនៅឃុំត្រពាំងជូគឺមានពលរដ្ឋជាង 500គ្រួសារផ្សេងទៀតស្ថិតក្នុងឃុំអមលៀងស្រុកថ្ពងដែលរងផលប៉ះពាល់បាត់ដីធ្លីពីការអភិវឌ្ឍក្រុមហ៊ុនស្គរអំពើភ្នំពេញស៊ូកឺរបស់លោកលីយ៉ុងផាត់ដូចគ្នាក៏ពុំទាន់ទទួលបានសំណងដែរនៅក្នុងញត្តិដែលដាក់ទៅខុទ្
ដែលបានសំណងឲ្យពួកគាត់ក្រៅពីក្រុមហ៊ុនស្គរអំពើរបស់លោកអង្គញាលីយ៉ុងផាត់នៅខេត្តកំពង់ស្ពឺក្នុងនោះក៏មានក្រុមហ៊ុនមីតផលតាមរយៈក្រុមហ៊ុនអង្គរសុគើក្រុមហ៊ុនទន្លេសុគើនិងក្រុមហ៊ុនវ៉ាឡេសុគើនៅខេត្តឧត្តរមានជ័យ ក្រុមហ៊ុនឡានហ្វេងក្រុមហ៊ុនរុយហ្វេងក្រុមហ៊ុនហេងនងក្រុមហ៊ុនហេងយូនិងក្រុមហ៊ុនហេងរុយនៅខេត្តព្រះវិហារនិងក្រុមហ៊ុនកោះកុងសុគើនិងក្រុមហ៊ុនកោះកុងផ្លែនទេសិននៅខេត្តកោះកុងតំណាងក្រុមហ៊ុនស្គរអំពើរបស់លោកលីយ៉ុងផាត់នៅខេត្តកំពង់ស្ពឺលោកសិនសិដ្ឋាអះអាងប្រាប់អាស៊ីសេរីថាលោកមិនបដិសេធចំពោះការលើកឡើងរបស់ពលរដ្ឋដែលថារោងផលប៉ះពាល់នៅឃុំត្រពាំងជោមានជាង 700 គ្រួសារនិងឃុំអមលៀងមានជាង 600 គ្រួសារមិនទាន់ទទួលបានសំណងឡើយប៉ុន្តែលោកថាជាផ្លូវការពលរដ្ឋដែលរងផលប៉ះពាល់ជាមួយក្រុមហ៊ុនមានតែ 2 ឃុំប៉ុណ្ណោះគឺឃុំត្រពាំងជោខាងក្រុមហ៊ុនបានដោះស្រាយបានជាង 300 គ្រួសារក្នុងចំណោមគ្រួសារទាំងអស់348សិបនិងឃុំអមលៀងមានពលរដ្ឋមិនទាន់ទទួលបានសំណងជាង 10 គ្រួសារក្នុងចំណោមពលរដ្ឋដែលរងផលប៉ះពាល់ទាំងអស់នឹងទទួលបានសំណងចំនួន 483 គ្រួសារ បាទគេចោលច្រើនឲ្យបាត់ច្រើនឲ្យទីនោះអត់មានទេហើយអត់មានយើងមិនមានឲ្យគាត់ណាដែលប្រាំរយស្មើមួយពាន់អត់មានទេកម្លៃដូចខ្ញុំនិយាយចឹងទៅកាន់ការចរចាគ្នាទៅចរចាដល់គាត់ទាបតែ 5 ឬក៏អបតោទេចឹងបានខ្ញុំសប្បាយចិត្តនៅក្នុងការដែលគាត់ចេះស្រែតតបហើយបើចេះថាគាត់បានកំពុងរៀនកំពុងរៀនគាត់គេមិនផុតពីការមិនអង្គុយដោះស្រាយខ្ញុំទេលោកបន្តថាភាគីក្រុមហ៊ុនតែងបើកទូលាយដើម្បីរងចាំជានិច្ចដោះស្រាយផលប៉ះពាល់ជូនពលរដ្ឋសម្រាប់ពលរដ្ឋណាដែលអះអាងថាជាអ្នករងគ្រោះបាត់ដីធ្លីពីការអភិវឌ្ឍក្រុមហ៊ុនស្គរអំពើរបស់លោកអញ្ញាលីយ៉ុងផាត់ ក្រៅពីបញ្ហាដីធ្លីនៅក្នុងខេត្តកំពង់ស្ពឺអ្នកដំណើរពលរដ្ឋពីខេត្តព្រះវិហារលោកគឿនវងបញ្ជាក់ថានៅក្នុងខេត្តរបស់លោក
មានពលរដ្ឋរងផលប៉ះពាល់ជាមួយក្រុមហ៊ុនស្ករអំពើរុយហ្វេងនិងហេងយូជាដើមគឺមានចំនួន3ស្រុកដូចជាស្រុកខែបស្រុកជ័យសែងនិងស្រុកត្បែងដំណាងរូបនេះអះអាងថាបន្ទាប់ពីមានក្រុមហ៊ុនទៅវិនិយោគដាំស្ករអំពើមកមិនត្រឹមតែមិនទាន់ទទួលបានសំណងទេសូម្បីធនធានធម្មជាតិនានាដែលធ្លាប់អាស្រ័យផលក៏ត្រូវបានក្រុមហ៊ុនបំផ្លាញចោលដែររឿងនេះនោះយ៉ាងបីទឹកនោះខ្ញុំមិនអាចគណនាបានទាំងណានេះវាប្រមាណ50ប៉ុន្តែតំបន
ខ្ញុំលោកប្រៃខ្ញុំលោកប្រៃមួយលោកប្រៃពីរសង្កែមួយសង្កែពីរចឹងបៃស្រុកនោះសិតតែប្រជុំថ្នាក់ក្នុងការលំបាកបនមកខាងខ្ញុំធ្លាប់តែមានកលែងការរស់ស៊ីដោយសອບស្រួលមានឈើយកមកធ្វើជាអាស្រ័យផលធ្វើផ្ទះធ្វើសំបីនឹងដល់ពេលអ្នកអនាគតចុងក្រោយចាប់ពីឆ្នាំ2002 2012កន្លងមកមានការក្រុមហ៊ុនចូលដល់ពេលនេះបាត់បង់អាស្រ័យផលតែគាត់យើងធ្លាប់តែយកឈើមកធ្វើផ្ទះ ពលទីជំរុកអសំរុំតែឡោកបាត់បងទាំងឈើបាត់បងទាំងដីអាស៊ីសេរីមិនទាន់អាចសុំការបកស្រាយពីដំណាងក្រុមហ៊ុនស្ថិតក្នុងខេត្តព្រះវិហារនិងក្រុមហ៊ុនស្ថិតក្នុងខេត្តចំនួន 2 ផ្សេងទៀតបានទេនៅថ្ងៃទី 31មករាឆ្នាំ 2015 ពលរដ្ឋដែលឡើងមកដាក់ញត្តិខ្លះទៀតបានត្អូញត្អែថាក្រោយពីដីរបស់ពួកគាត់ត្រូវបានក្រុមហ៊ុនជួសឆាយយកទៅគឺបានបង្កឲ្យពួកគាត់ខាតបង់ប្រាក់ ពេលវេលាសិទ្ធិពលរដ្ឋដែលធានាដោយរដ្ឋធម្មនុញ្ញនឹងបានធ្វើឲ្យពលរដ្ឋខ្លាចជាកូនបំណុលនិងធ្លាក់ក្នុងភាពក្រីក្រជាដើមប្រធានគណៈកម្មការចម្រុះចាំទទួលនឹងដោះស្រាយបណ្ដឹងតវ៉ានៅភូមិមកគ្រឹះលោកហ៊ុនសែនដែលចេញមកទទួលញត្តិពីពលរដ្ឋគឺលោកប៉ាល់ចន្ទរាថ្លែងថា លោកនឹងបញ្ជូនញត្តិនេះទៅកាន់ក្រសួងដែនដីដើម្បីដោះស្រាយបន្តខ្ញុំបន្តពីទទួលញត្តិនេះទៅខ្ញុំនឹងរៀបចំបញ្ជូនទៅក្រសួងដែនដីពួកក្រសួងរៀបចំដែនដីនគររូបនីយកម្មលោកមានរៀបចំជាគមការងារឯកឧត្តមទីសរមត្រីលោករៀបចំជាគមការងារតាមខេត្តអញ្ចឹងខ្ញុំនឹងបញ្ជូនទៅភ្លាមទៅដែនដីថ្ងៃនេះ ក្រៅពីញត្តិដាក់ទៅលោកហ៊ុនសែនអ្នកដំណើរពលរដ្ឋទាំង4ខេត្តដែលមានគ្នាចំនួន10នាក់បន្តដំណើរទៅដាក់ញត្តិនេះនៅស្ថានទូតសហភាពអឺរ៉ុបដើម្បីទាមទារឲ្យសហភាពអឺរ៉ុបជំរុញឲ្យលោកហ៊ុនសែនចុះហត្ថលេខាលើលិខិតក្របខណ្ឌការងារឲ្យបានឆាប់ដែរក្រុមពលរដ្ឋទាំង ប្រមាណជាង200នាក់ដែលឡើងមកដាក់ញត្តិបានប្រាជ្ញាថាប្រសិនបើលោកហ៊ុនសែនបន្តអូសបន្លាយមិនព្រមចុះហត្ថលេខាពួកគាត់នឹងលើកគ្នាមកកាន់ទីក្រុងភ្នំពេញម្ដងទៀតដើម្បីទាមទាររហូតលោកហ៊ុនសែនសម្រេចចុះហត្ថលេខាខ្ញុំរីកវិញ្ញូអាស៊ីសេរីភ្នំពេញ បាទលោកអ្នកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទមួងណារ៉េតសូមជូនព័ត៌មានបញ្ចប់ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី31ខែមករាស្នើឲ្យរដ្ឋសភាធ្វើច្បាប់បន្ថែមដោយកំណត់ថាអ្នកជាប់ទោសមិនអាចធ្វើជាប្រធាននិងអនុប្រធានគណៈបកនយោបាយបានទេមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិទាមទារឲ្យលោកហ៊ុនសែនធ្វើច្បាប់ណាដែលមានប្រយោជន៍ដល់ជាតិនិងសាធារណជនទូទៅឲ្យមិនមែនដើម្បីដាក់ទោសតែបុគ្គលម្នាក់នោះទេ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រឡយពាក្យថាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាបានបោករូបលោកព្រោះលោកកឹមសុខាមិនបានធ្វើតាមការសន្យារបស់ខ្លួននោះទេបន្ទាប់ពីជួបនិយាយគ្នាក្នុងបន្ទប់សម្ងាត់នៅវិមានរដ្ឋសភាកាលពីព្រឹកថ្ងៃទី7ខែធ្នូឆ្នាំ2016កន្លងមក បញ្ហានេះអ្នកវិភាគយល់ថាកិច្ចសន្យានោះប្រហែលជាគ្មានអ្វីក្រៅតែពីចង់ឲ្យថ្នាក់ដឹកនាំគណៈបកប្រឆាំងបែកបាក់គ្នានោះទេ រដ្ឋាភិបាលកម្ពុជាគ្រោងសាងសង់ព្រលានយន្តហោះអន្តរជាតិថ្មីមួយនៅខេត្តសៀមរាបសេចក្តីសម្រេចរបស់រដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលចេញផ្សាយកាលពីម្សិលមិញបានឲ្យដឹងថារដ្ឋាភិបាលបង្កើតក្រុមការងារបច្ចេកទេសសម្រាប់តាមដានត្រួតពិនិត្យនិងប្រឹក្សាយោបល់លើគម្រោងសាងសង់អាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរដែលនឹងត្រូវចំណាយទឹកប្រាក់ប្រហែល 9 រយលានដុល្លារសហរដ្ឋអាមេរិកនិងសង់លើទីតាំងមួយចម្ងាយប្រហែល50គីឡូម៉ែត្រពីប្រាសាទអង្គរវត្តដោយក្រុមហ៊ុនចិនកាលពីដើមឡើយក្រុមហ៊ុនកូរ៉េចំនួន 2ជាអ្នកទទួលបានសិទ្ធិសាងសង់ព្រលានយន្តហោះថ្មីនេះ ប៉ុន្តែគម្រោងនេះត្រូវអាក់ខានទៅវិញនិងត្រូវលុបចោលដោយសារតែម្ចាស់គម្រោងជួបបញ្ហាថវិកាលោកនាងកញ្ញាជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរលោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយចា៎នាងខ្ញុំសុធានីខ្ញុំបាទមួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា